បាទមិនបងខ្ញុំមកវិញខ្ញុំអត់ឲ្យណាគេដឹងខ្ញុំឲ្យតែកូនចៅខ្ញុំទៅបើកឡានជូនខ្ញុំមួយបានហ្នឹងអត់មានតែគេដឹងទាំងខ្ញុំអត់ចូលចិត្ត So ខ្ញុំនិយាយមែនទេខ្ញុំចេញចូលក្រៅប្រទេសរហូតតែខ្ញុំអត់ចូលចិត្តងាយញ៉ៃទេបងចាតោះមកខ្ញុំទៅក្រៅប្រទេសក៏អញ្ចឹងដែរទៅណាក៏អញ្ចឹងដែរបើចឹងប៉ាត់តាឬក៏បើចឹងផ្ទាត់ហើយហ៎ខែតាចេញខ្ញុំពាក់ប៉ាត់តាខែក្តីខ្ញុំពាក់ផ្ទាត់ចាវាជាក្តីសុខរបស់ខ្ញុំហ៎យើងដើរក្រៅយូរយូរទៅយើងដឹងហើយបងសំឡាញ់អត់មានណាគេដឹងខ្ញុំមកទៅខ្មែរដឹងរត់កថាមកយេបងប្រពន្ធសំឡាញ់ប្តីអញ្ចឹងហើយមានអ្វីចម្លែកមានអ្វីចម្លែកប្រពន្ធស្រឡាញ់ប្តីអញ្ចឹងហ៎ប្រពន្ធស្រឡាញ់ប្តីអញ្ចឹងហើយគ្មានអ្វីចម្លែកឥឡូវខ្ញុំនិយាយរឿងមួយដឹងរកថាខ្ញុំមកយកបើហាមកថ្ងៃនេះខ្ញុំក៏ថាអត់តន់ដឹងទេចាំមើលសិនក៏ថាបើមកថ្ងៃនេះប្រាប់មុនមកព្រោះឲ្យខ្លាចជាប់ការងារខ្ញុំក៏អត់មកដែរសុំទឹកមកបងខ្ញុំក៏អត់មកដែរដល់ពេលហើយខ្ញុំដឹងថាគាត់នេះខ្ញុំមកថ្ងៃដែលគាត់រវល់ហើយក៏ថាយេក៏ទិញផ្កាមកឲ្យខ្ញុំហីនៅពលានខ្ញុំថាអូខ្ញុំខ្មាស់គេណាស់ខ្ញុំអត់ទ្រាប់ចឹងទេខ្ញុំចិត្តទៅណាទៅនេះខ្ញុំនិយាយទៅខ្ញុំតើពលានបងប្អូនតកងឡានខ្ញុំជូនខ្ញុំតម្លាក់មួយហើយនឹងកូនចៅអង្គរៈខ្ញុំមួយគ្រាន់ហើយវ៉ាន់ឲ្យខ្ញុំចូលទៅក្នុងពុបខ្ញុំហុចប៉ាសពតខ្ញុំចា check in ពុបរុចឡើងទៅលើហើយខ្ញុំកំរដែរណែញ៉ៃញ៉ៃក៏ថាពេលមកចាំមើលទិញចៃទៅពេលឲ្យហ្មងខ្ញុំថាអូខ្ញុំគ្រាន់លឺអញ្ចឹងខ្ញុំមានអារម្មណ៍អៀនខ្លួនឯងខ្លាំងណាស់ខ្ញុំមិនមែនជាចរិតរបស់ខ្ញុំទេខ្ញុំទៅណាគឺខ្ញុំស្រួលខ្លាំងណាស់ខ្ញុំទៅណាប្រុចដល់ពេលខ្ញុំមកខ្ញុំដឹងថាខ្ញុំរឿងថ្ងៃណាដែលគាត់រវល់ហើយខ្ញុំសួរគាត់ថាថ្ងៃណាដែរបងរវល់ធ្វើការថ្ងៃណាទៅថតថ្ងៃណាអីថ្ងៃណាដល់ពេលខ្ញុំដឹងគាត់រវល់ដូរសវរិនហោះមកប្រុចថតគេតោះបងតោះលឿនលឿនជួយឡាយជួយសៀមម្នាក់មួយបងចាអូខេខ្ញុំ43ឆ្នាំខ្ញុំក្មេងចង់បានដូចខ្ញុំបងបង្រិត11ឆ្នាំខ្ញុំហៅគ្រប់គាត់ណាចាខ្ញុំបងបង្រិត11ឆ្នាំព្រោះបងប្អូនហ្វេនហ្វេនគាត់ចង់ឲ្យខ្ញុំហៅបង្រិតខ្ញុំបងគាត់11ឆ្នាំមិនមែន10ឆ្នាំទេណាបងប្អូន11ឆ្នាំចាប៉ុន្តែទី1ខ្ញុំស្គមទី2សាច់មុខខ្ញុំស្អាតទី3ស្បែកខ្ញុំសអញ្ចឹងវាប្រឡំបកើជាមួយគ្នាចាប្រឡំបកើជាមួយគ្នាហើយខ្ញុំមានកូនដល់តា3មនុស្សស្រីដែលមានកូនភាគច្រើនចាស់ជាងប្តីចាភាគច្រើនគឺចាស់ជាងមនុស្សប្រុសចាពីព្រោះបើយើងថែដល់បើយើងប្រើផលិតផលត្រូវបងប្អូនជាទីស្រឡាញ់គឺយើងក្មេងញាក់សាច់តែបើយើងបដ ாய் កូនមួយតារឯងយ៉ាខ្ញុំនិយាយការពិតនេះចំណាយលុយបន្តិចបន្តួចសម្រាប់ខ្លួនឯងពេលណាដែលគេទៅសាយយើងក្មេងយើងស្អាតយើងដើរទៅចាយើងក៏មានក្តីសុខផ្លូវចិត្តយើងដែរมันអាចយកលុយទៅទិញបានទេក្តីសុខមួយនឹងបងប្អូនអញ្ចឹងយើងចំណាយលុយបន្តិចបន្តួចសម្រាប់ខ្លួនឯងចាសម្រាប់ខ្លួនឯងក្តីសុខខ្លួនឯងណាខ្ញុំដឹងហើយថាយើងត្រូវការបងប្អូនខ្លះត្រូវការទឹកដោះគោកូនត្រូវការម្ហូបអាហារប៉ុន្តែក៏កុំភ្លេចខែខ្លួនបើយើងបដឲ្យខ្លួនយើងអក្រក់ប្តីអាចមានស្រីប្តីយើងអាចទៅរកស្រីស្អាតហើយកុំជឿប្តីថា
ស្រឡាញ់តែអូនមួយអូនកុំលៀបអីអូនកុំកាយអីបងស្រឡាញ់ក្លិនធម្មជាតិវាមិនដែលក្លិនធម្មជាតិក្រអូបភាយនេះផ្កាម្លិះទេតាខ្ញុំនិយាយត្រង់ចាគឺវាមិនអាចក្លិនផ្កាម្លិះមកទេចា BB25 អូបងឆាត់ចូលភ័យកំដាក់លេខទូរស័ព្ទបងសម្លាញ់លុបលេខវិញចឹងសម្រាប់បងដែលគាត់ចង់បានមេសវាយតុងសុកជៀមនេះតា1ប្រអប់តម្លៃ55 2ប្រអប់110សម្រាប់តបនអ៊ំទូកទេខ្ញុំលក់ជូន2ប្រអប់ត្រឹមតែ35ដុល្លារតែប៉ុណ្ណោះបងប្អូនកុំមិនលេខកូត35ក្រេ1 35ក្រេ1តោះបងខ្ញុំថែមថែមឲ្យកក់សក់ឲ្យបងមួយញ៉ាំបាយអឺខ្ញុំថែមចាសប៊ូកក់សក់ឲ្យបងមួយដោះខ្លួនអើសប៊ូដោះខ្លួនសប៊ូកក់សក់សប៊ូដោះខ្លួនហើយនេះខ្ញុំថែមឲ្យមួយទៀតចាខ្ញុំថែមឲ្យមួយទៀតដូចជាទឹកជូតមុខឯងខ្ញុំណាអឺសប៊ូស្បាយពីតាឲ្យកក់មួយដោះមួយហ្នឹងឯងចាចូលដើមពីនឹងបានហើយចាចាបងនិយាយត្រឹមណាចាយើងថែខ្លួនបេះដូងយើងក៏មានសមត្ថភាពដែរចាវាអត់ចំណាយច្រើនទេហើយមិនបងប្អូនចំណាយត្រឹម35ចាបានសប៊ូកក់សក់ផងបានសប៊ូដោះខ្លួនផងតម្លៃ35ខ្ញុំសួរបងប្អូនទៅវិញថាមិនប្រាតែមួយថ្ងៃអស់បើសិនជាប្តីយើង35ដុល្លារក៏ទៅទិញគាត់ផឹកតែមួយផ្លែតអស់ហើយបាទហើយយើងយកមកដើម្បីខ្លួនឯងស្អាតបងប្អូនប្រើចាប់ពី2ខែឡើងលើបងបានតាំងពីស្បែកខ្លួនបងក៏អូបស្អាតបងបានតាំងពីសក់បងទុនល្ងងល្លោះល្អបាទសក់ទៀតចាអត់មានអង្គែទៀតអញ្ចឹងមិនមែនគ្រាន់តែ35ដុល្លារគ្រាន់តែលើមុខទេលើដងខ្លួនលើសក់ចាចំណាយពេលលើនេះតែតិចទៀតបានអញ្ចឹងឯងចាអញ្ចឹងសម្រាប់35ដុល្លារមើលត្រូវឯងចាខ្ញុំថែមទឹកជូនមុខឲ្យម្ដងទៀតអូន4វ៉ាវចាខ្ញុំថែមឡើង3មុខយក35ដុល្លារទិញ3មុខនឹងទិញឲ្យបានទេបានបងខ្ញុំហ៊ាននិយាយមុខឡាយបងប្អូនមិនមែនធ្លាប់ស្គាល់ខ្ញុំទេមិនថាខ្ញុំមកកុហកបងប្អូនទៅមិនចេះលក់ឯហ្នឹងទេបាទអញ្ចឹងម្ចាស់បៃដងខមមិនលេខកូត35ក្រេ1ចំនួន10នាក់ថ្ងៃហ្នឹងអស់ហើយអស់ការប្រម៉ូសិនហើយម្ចាស់បៃដងលឿនលឿនបងអញ្ចឹងខ្ញុំបញ្ជាក់ជូនណាបងប្អូនជាទីស្រឡាញ់ខ្ញុំលក់ផលិតផលរាប់ឆ្នាំខ្ញុំលក់អីអតិថិជនប្រើប៉ិតខ្ញុំអត់លក់តំណែងចែកចាយខ្ញុំអត់លក់អីទេបាទខ្ញុំរាល់ថ្ងៃនេះបងប្អូនឃើញស្រាប់ហើយហេតុអីអវ៉ាន់ខ្ញុំលក់ដាច់មែនផ្ទុំមែនចាហេតុអីអវ៉ាន់ខ្ញុំនេះបងប្អូនប្រើឲ្យព្រោះបងប្អូនប្រើកាន់ឆ្នាំបាទខ្ញុំលក់ឲ្យអតិថិជនផ្ទាល់យូរហើយអត់ចង់បានលក់ឲ្យតំណែងចែកចាយទេតាខ្ញុំអត់ចង់មានម្នាក់ឯងទេដាក់មកបងអញ្ចឹងថ្ងៃនេះបេះដូងណាចំណាយត្រឹមតែ35ទេតែបេះដូងបានទឹកជូតមកបានសរុំសរុំលៀប2ខែឡើងលើបាទចាបានសប៊ូដោះខ្លួនបានសប៊ូកក់សក់មិនចំណាយ35គ្រាន់តែសម្រាប់ខ្លួនឯងមិនហ៊ានទិញទេបាទចាបើប្តីយើងទៅអង្គុយបាយមកកេះអស់បាត់ហើយយើងយកខកស្ដាប់បាទបងចាប៉ះពាល់សុខភាពផងអញ្ចឹងពេលខ្លះគ្រាន់តែដើម្បីខ្លួនឯងយើងថែរក្សាស្អាតមិនយើងស្អាតហើយយើងរកប្តីទៀតណាយើងស្អាតសម្រាប់ខ្លួនឯងក្តីសុខខ្លួនឯងគ្រួសារពេលដែលយើងស្អាតយើងដើរជាមួយប្តីយើងចាគេទៅសារមុខយើងស្អាតប្តីយើងក៏សុខចិត្តបើមិនជឿយើងដើរជាមួយប្តីយើងចុំប៉ុនហាញ់ចាស់មែនបើប្តីយើងមិនអន់ចិត្តខ្ញុំឲ្យកាប់កដាក្បាលមកបថៅបាទនិយាយត្រង់មនុស្សប្រុសណាក៏ស្រឡាញ់ស្អាតដែរត្រូវហើយបើបានស្អាតទាំងក្នុងហើយស្អាតទាំងក្រៅទៀតមនុស្សទី1ស្រឡាញ់គ្នាគឺស្រឡាញ់រូបសម្បត្តិខាងក្រៅសិនបាទបានស្រឡាញ់ចិត្តគ្នាក្រៅកុំជឿថាខ្ញុំស្រឡាញ់ចិត្តខ្ញុំអត់ស្រឡាញ់រូបសម្បត្តិខាងក្រៅខ្ញុំអត់ជឿយើងយកអ្នកពីការគឺពីស្មោះត្រង់ផងបាទខ្ញុំត្រង់ណាចាតែមនុស្សដែលគាត់និយាយភាសាថាគាត់ស្រឡាញ់ធម្មជាតិជឿខ្ញុំមកមនុស្សនោះគឺគាត់ស្រឡាញ់ស្រីស្អាតហើយវ៉ាវចាមនុស្សណាមិនស្រឡាញ់ស្អាតខ្ញុំក៏ស្រឡាញ់ស្អាតគេក៏ស្រឡាញ់ស្អាតទៅហ៎ចាភាពស្អាតទី1ចាប់អារម្មណ៍មុនគេគឺភាពស្អាត
ទី2គឺទៅមើលចិត្តគ្នាពួកខ្ញុំអញ្ចឹងបើសិនជារិទ្ធពីការបើសិនជារិទ្ធអត់ស្អាតអត់សង្ហានិយាយអក្រក់ស្រាប់សួរថាតើខ្ញុំអាចផ្ដល់ពេលវេលាមើលចិត្តគ្នាអត់អត់ដូចរិទ្ធអញ្ចឹងខ្ញុំជាមនុស្សស្រីម្នាក់ទោះជាខ្ញុំមានលុយបើខ្ញុំចាស់អាយុ43ឆ្នាំស្មាតោដើមទ្រូងធ្លាក់ដល់ចង្កេះណាចាស្បែកឡើងស្តាកស្មាតាកោធ្លាក់សាច់ឡើងស្តាកចាយើងនិយាយអក្រក់ស្រាប់ហ្នឹងកត្រាបាទស្មាតោទោះជាឲ្យគាត់ដេកស៊ីមួយជីវិតតើគាត់ទទួលយកភាពនឹងបានទេអត់ទេបងនិយាយតាមត្រង់ណាបាទចាគាត់ក៏ចាប់អារម្មណ៍ខ្ញុំខ្ញុំអាយុច្រើនសំខាន់ខ្ញុំក្លីនខ្ញុំស្អាតចាខ្ញុំស្អាតខ្ញុំហ៊ាននិយាយថាខ្ញុំ43ឆ្នាំខ្ញុំមានកូនដល់13ទៀតកូនខ្ញុំកន្លោះហើយ8ដល់ខ្ញុំមានកូនដល់អាយុ14ឆ្នាំហើយចាកូនខ្ញុំកំពុងមកចិត្តជាងឲ្យស្មើនឹងចង់ស្មើនឹងរត់ហើយចាប៉ុន្តែបើសិនជាខ្ញុំត្រាក់តើគាត់ទទួលយកខ្ញុំបានទេអញ្ចឹងភាពទី1ចាប់អារម្មណ៍លើគ្នាចាអត់គិតពីអាយុសិនទេគឺសឡងមើលមិនត្រប់លៀមអាយុគេហ្មងគេទៅសេអាយុនឹងថាហេតុអីអត់ទេអត់ទៅសេអាយុនឹងថាទេត្រូវទៀតចាវាជាការប៉ិនអញ្ចឹងចាប់អារម្មណ៍មុនគេគឺលោកសម្រស់ចេគេលោកសម្រស់សម្រស់តាក់ទីមុនគេហើយបានយើងសួរអាយុត្រូវទេចាយើងដឹងខ្ញុំក៏ផ្ងាក្រោយដែរព្រោះខ្ញុំគិតថារិទ្ធមានអាយុតិចទេខ្ញុំគិតថាប្រហែលជា37 38ដែរនិយាយត្រង់ណាម្ចាស់គេអត់នៅទីគេមកតរឥឡូវហើយយើងនិយាយហើយយកប្រកែកខ្ញុំញាញតោះបងជួយឡាយជួយសៀមម្នាក់មួយសិនបងសម្លាញ់តោះអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងថាទី1គឺសឡឹងរូបរាងសម្បត្តិខាងក្រៅសិនបាទទី2បានមើលចិត្តញ៉ាក់ទី3យើងស្វែងយល់ពីគ្នាត្រូវគ្នាមិនត្រូវគ្នាអានឹងពេលក្រោយទៀតតែសំខាន់គឺសម្រស់អញ្ចឹងកុំប្រឡែងខ្លួនបេះដូងទាំងអស់គ្នាម្ចាស់បេះដូងមិនថាបរិសុទ្ធស្ត្រីទេហើយផលិតផលខ្ញុំប្រាប់បានទាំងបរិសុទ្ធប្រាប់បានទាំងស្ត្រីតនីចាកុំថាអូមនុស្សប្រុសលៀបផលិតផលដូចខ្ទេអត់ទេកុំទុកឲ្យមុខខ្មោចគ្មានណាគេស្រឡាញ់ប្រុសមុខខ្មោចទេចាហើយកុំទុកឲ្យមុខខ្លួនឯងជាប់ក៏គ្មានមនុស្សស្រីណាស្រឡាញ់បើមុខពេលដែលយើងសង្ហាហើយយើងហែនសាំហើយមុខយើងស្អាតស្បែកយើងស្អាតទៀតយើងជឿជាក់ខ្លួនឯងហ្នឹងហើយនៅក្បែរក្អូបទៀតណាគេមិនចង់អូយមនុស្សស្រីយើងក៏ចង់ដែរទៅហ៎ចាយើងរូបសម្បត្តិស្អាតហើយតែកុំឲ្យក្លិនណាចាចាបើក្លិនអី3គីឡូអញ្ចឹងយើងមានតែក្រៃទេណាអូយកពីឈុតបងយកហើយមានតែថ្ងៃហ្នឹងឯងបងបាទតោះបងឆាតចូលភេកបងសម្រាប់អញ្ចឹងថ្ងៃនេះបងប្អូនទិញចំណេញខ្លាំងណាស់សម្រាប់បងប្អូនចង់បានសេរីមេសវ័យខ្ញុំហ៊ានតនីជូនដាក់កិត្តិយសខ្ញុំជូនចាសម្រាប់បងប្អូនដែលគាត់យកមេសវ័យតងសុកជាងថ្ងៃនេះគឺមហាចំណេញបាទមិនមានទៀតទេតោះបងមានឱកាសទៀតទេសៀមមិនហ៊ាននិយាយក្នុងការឡាយបែដងលឿនលឿនខ្ញុំក៏លើកដបងបាទចាចង់បានរូបសម្បត្តិស្អាតចាស្បែកមុខជើងស្អាតនេះបងប្អូនដាក់លេខកូដ35ការ៉េ1 35ការ៉េ1តោះតម្លៃ35ដុល្លារបានមេសវ័យតុងសុកជាង2បាទបងប្អូនបានសាប៊ូកក់សក់កក់ហើយសក់រលោងរលោងហើយដោះសក់លឿនមួយឈុតបងប្អូនបានសាប៊ូដោះខ្លួនមួយទៀតបានទឹកជូតមុខកម្ចាត់ជាតិពុលឲ្យស្បែកមុខតឹងណែនល្អបាទមួយទៀតបងនេះ35ចាស់បៃដង35យកសាប៊ូកក់សក់មួយសាប៊ូដោះខ្លួនមួយណាតោះបងមេសវ័យតុងសុកជាមឲ្យក្មេងយើងវ័យតែបាទតោះលឿនលឿនបងចាអញ្ចឹងបងប្អូនឯងគាត់ចង់បានណាខមមិនលេខកូ35ការ៉េ1 35ការ៉េ1 10នាក់ទៀតទេតោះបងរាប់លេខយកណាបងរាប់លេខយកហើយឥឡូវស្រឡាញ់រកតែស្អាតចាត្រឹមត្រូវបងសម្លាញ់បើយើងមិនស្អាតគេយកយើងឯងចិត្តចាស់កត្រេកត្រោបកតេកត្រាកមើលអត់ទេបងកូន2កូន3យាស្អាតមើលស្បែកដឹងលេខដឹងឲ្យកើតកតិកត្រោគេមិនយកយើងទេស្មាមហើយគេស្រឡាញ់ក៏យើងស្អាតដែរយើងចាស់ស្អាតបាទចាំសាច់ហឹបសាច់ណែនល្អកកូតងោកទឹកចកេះអង្ក្រងយ៉ាយ៉ាយ៉ាគេចូលលក្ខណៈអួតណាចាំចាំនេះបងអូននេះចាំចាំខ្ញុំមកយកទៅចែកចាយមិនអត់ស៊ីកាមេរ៉ាដូចគេអត់ស៊ីកាមេរ៉ាហ្មងណា
ថាឃើញឥឡូវគេឃើញចាំបើសិនកាមេរ៉ាមិនអស់ហើយទូរស័ព្ទបាននេះឡាយបងប្អូនខ្ញុំហ៊ាននិយាយថាបើសិនជាឃើញចៃនៅខាងក្រៅបងបងស្រែកបងវ៉ាវហ្មងនោះមិនមែនជាមិនមែនសំមើតងសុកជាមបងនេះសរោមតងសុកជាមចាសរោមតងសុកជាមខ្ញុំលៀបឲ្យបងប្អូនមើលហ្មងតានេះចាគឺទឹកខាត់អញ្ចឹងបងញីមុខគឺស្បែកមុខលៀបឲ្យចៃតិចស្បែកមុខបងប្អូនជាទីស្រឡាញ់ណាខ្ញុំហ៊ាននិយាយថាពេលដែលដាក់តិចតិចមកកូនញីពេលដែលបងប្អូនលៀបទៅគឺស្បែកមុខបងប្អូនគឺថាមាត់រលោងខ្ចីតែម្ដងជួនប្រដោះកោសិកាមានសំណើមហើយបងមិនអាប់បងឲ្យគេប្រើមុនលៀបហើយបងនេះតាំងពីព្រឹករហូតដល់ស្មានឹងបងមុខនៅតែ smooth មុខនៅតែលោងមកឃើញអត់នេះដាក់ពីលើណាឃើញទេបាទចែនៅតែស្អាតអញ្ចឹងបងហើយលៀបចូលស្បែកល្អណាស់អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្អាតយកទៅបងអត់ដែរអត់មានឱកាសទៀតទេខ្ញុំហ៊ាននិយាយស៊ីវមិននិយាយជូនបងប្អូនជាទីស្រឡាញ់ថាมันមានឱកាសទៀតទេ$35បាទពេលសបាយតងសុកជាង2ប្រអប់បាទ1ប្រអប់55បងខ្ញុំធ្វើពីប្រទេសជប៉ុនថ្លៃណាស់ខ្ញុំហ៊ាននិយាយថាខ្ញុំលក់1ប្រអប់$55គឺថោកផងតោះបងអត់ស្មើនឹងគុណភាពវាទេចាអត់ស្មើនឹងគុណភាពទេតម្លៃ55ណាបងតែឥឡូវនៅពេលបនអំទូកនេះគឺនាងខ្ញុំលក់ជូនបង2ប្រអប់តម្លៃ35ញាក់សាច់បងកមិតលេខកូន35ក្រែមួយខ្ញុំថែមទៀតបងមិនមែន2មុខនឹងទេខ្ញុំថែមសាប៊ូកក់សក់ឲ្យបងមួយឈុតខ្ញុំថែមសាប៊ូដុសខ្លួនជូនបងមួយឈុតញាក់សាច់ខ្ញុំថែមទឹកជូតមុខកម្ចាត់ជាតិពុលអូយជូនបងមួយទៀតដែរណាបងហែ35បានច្រើនមែនតើច្រើនណាបងបាទជប់លើគេណាមិនចាប់ឯដងទៅហើយកមិតលេខកូន35ក្រែអឺ35ក្រែ1បងមានប្រវត្តិសិនលេយប់ដប់ធំអត់សេរ៉ូមដប់ធំធម្មតាអត់មានទេសេរ៉ូមអត់នោះអស់ហើយបែដងចាលេងចូលស្តុកឯនេះលេងចូលស្តុកអូនប្រើអូនប្រាប់ប្រាធំនោះអូនប្រាំមកធំនេះអូនប្រាំមេសវ័យតុងសុកជាមអូនជួយអូនមុខក្មេងជាមួយសហាយញាក់សាច់អូនបងអត់គេបងឥឡូវក្មេងជាងមុនច្រើនអត់ចំនួនថ្មីបងសម្លាញ់គេកាប់ប៉ិតនេះបាទនេះប្អូនសៀវមៃទៀតហ្នឹងកូនកូនបានទេកូនហើយចង់ថាសៀវមៃមុនចាស់ជូរីមែនមានណាមែនចាស់ជូរីគាត់ចង់ថាអញជូរីមែនគាត់កំាប់អាត្រឹមប្អូនទៅក៏បានដែរចាំបាច់ដល់កូនកូនវាជូរីហើយចាចាចាបងបងបងបើឥឡូវចាយមើលមកកូនកន្លោះចាយប៉ុណ្ណានេះបាត់ទៀតហើយហ្នឹងអញ្ចឹងនេះកូនស្រីខ្ញុំកុំមុំហ่ะអូយកូនសាយតំសាយភីភីភីកូនភីភីគេឡើងចិត្តបានប្តីហើយគេឡើងចិត្តបានប្តីគេអំភើបខ្ញុំជាពេញ10ឈុតទៅចាប្រែឲ្យសរុបបងប្តីខ្ញុំថាប្រត់ថ្ងៃហើយព្រោះគាត់ថាខ្ញុំស្អាតណៃឥឡូវអរគុណចែកដែរឲ្យខ្ញុំស្អាតអូវ៉ាវបាទដាក់លេខមកបងវាជាការប៉ិតណាចាចេះមិនប្រូម៉ូសិនលេយប់ជាមួយសរុបមេសវាយផងឥឡូវអញ្ចេះតោះអ្នកដែលគាត់ចង់បានឈុតឥឡូវចង់បានមួយសេតអត់ចង់អត់ខ្ញុំលក់ខាតខ្ញុំនិយាយត្រង់តែខ្ញុំចង់ឲ្យបងប្អូន10ឈុតតោះបងចង់បានមួយសេតអត់មួយសេតបងមិនបាច់ទិញអីទៀតទេបងចំណាយតែ55ដុល្លារឈុត55ឥឡូវបងថាចង់បានឈុត55 9មុខអត់9មុខ55ដុល្លារចង់បានទេតោះបងយកឲ្យមុនបងអំទូមកចង់បានចង់ចង់ចង់ទេខមមិនសិនតោះអត់ទេខមមិនសិនព្រោះឈុតនឹងខ្ញុំខាតតួប្រុសចិត្តមកដល់ហើយម៉ោង9ហើយចាចាចិត្តមកដល់ហើយបែដូងស្ទះផ្លូវមុននឹងខ្ញុំសួរគាត់ពួកអីគាត់ទៅញ៉ាំកែមិត្តភ័ក្រធម្មតាគាត់នៅជួបដៃគូមិត្តភ័ក្រអីគាត់អញ្ចឹងទៅគាត់ក៏អូខេគាត់សុបាយទៅធម្មតាយើងចិត្តដល់ថ្ងៃយើងចិត្តដល់ថ្ងៃយើងវិញទៅពេលគេមកការយើងបងៗជួយឡាយជួយសែម្នាក់មួយទៅបងតើឡើងវយូណាចែកដាក់ឈុត55ជូនបងបាទតោះមិនងាយមានទេចេឈុតធំបាទអត់មានងាយមានទេបងតោះបងប្រើពេលណាសេរ៉ូមប្រើពេលព្រឹកនិងមុនពេលគេងបាទស
ស្បែកមុខយើងមុនគេបងអស់បើសិនជាចង់ស្អាតលឿនព្រលឹមឡើងមុននឹងប្រើលេខការពារកម្ដៅថ្ងៃមុននឹងប្រើ CC ឬក៏ BB មុននឹងតបម្សៅប្រើមេស្បែកទងសុកជាមសិនបាទប្រើមេស្បែកទងសុកជាមហើយចាំបងប្អូនដាក់ BB ដាក់ CC ដាក់ម្សៅតបម្សៅផាត់អីតាមចិត្តម៉ាក់អែមចា៎សម្រាប់ពេលយប់លាងមុខឲ្យស្អាតមុននឹងប្រើលេខយប់ប្រើមេស្បែកទងសុកជាមសិនតនីបងប្អូនប្រើមេស្បែកទងសុកជាមហើយចាំប្រើលេយុពីលើវាគឺចូលទៅអថាបាយមុនគេបងអស់បាទចាគឺធ្វើយើងក្មេងលឿនសាហាវតាបងប្អូនខ្ញុំគេអាចបានច្រើនណាមកយកខ្ញុំគេបាន4-5ម៉ោងឯងម៉ោងនេះគឺគាត់នៅរវល់ទៀតចារវល់ទៀតអញ្ចឹងខ្ញុំគេបានតិចមែនតើតែសម្រាប់ខ្ញុំនៅតែស្រស់ស្អាតអាមតចាខ្ញុំនិយាយការពិតក្មេងជាងមុនទៀតបងណូកញ្ញាដោយសារមេសុវ័យទុំសុកជាមេដងដោយសារបងស្គមដោយសារខ្ញុំប្រាប់ផលិតផលត្រូវនេះខ្ញុំបញ្ជាក់ថាបងប្អូនមិនបាច់ហក់លោតទៅណាទេខ្ញុំអ្នកដែលហក់លោតប្រើផលិតផលរាប់ពាន់ដុល្លារទិញទុកចោលនិយាយការពិតសម្បិតតែអាម channel មកខ្លងតម្លៃ4-500ដុល្លារហ្នឹងគឺខ្ញុំទុកចោលដែរពីមុនខ្ញុំគិតថាខ្ញុំជប់លក់ផលិតផលហើយព្រោះខ្ញុំអត់ចង់ហត់ខ្ញុំនិយាយការពិតទៅបងប្អូនតែហេតុអីខ្ញុំមកលក់ហើយខ្ញុំចិត្តលក់ថោកឲ្យបងប្អូនបានប្រើពីមុន35ដុល្លារទិញបានទេបាទខ្ញុំនិយាយត្រង់បងប្អូនមានលុយ35ដុល្លារទិញផលិតផលសៀមមិនបានទេបាទកាប់ពិតតែម្ដងណាតែដោយសារខ្ញុំមកលក់វិញដោយសារខ្ញុំអត់ផលិតផលខ្ញុំអត់បានទេខ្ញុំនិយាយត្រង់បងប្អូនភ្លើងខ្ញុំអត់បានហើយក៏ខ្ញុំមកលក់តម្លៃធូរថ្លៃខ្លាំងបំផុតឲ្យបងប្អូនបានប្រាតោះជួយខ្លាំងបងជួយខ្លាំងជួយសាមួយបងបាទចាបងដាក់លេខខ្លួនមួយមកបងតោះបងជួយខ្លាំងជួយសាសិនចង់បានឈុត55ឈុតធំមួយបងថ្ងៃនេះខ្ញុំសុំលើកឈុត55 10នាក់សិនម្ចាស់បេះដូងចាំទៅសុំដាក់លេខខ្លួនជូនអូនតាបន្តិចទៀតបងដាក់លេខខ្លួនជូនអូនបងសុំដាក់ឈុត55ជូនបងប្អូនមួយសិនតាបងឈុត55គឺអត់ដែរមានទេចង់បានណា55ខ្ញុំបញ្ជាក់ណាម្ចាស់បេះដូងបងប្អូនគ្នាណាគឺចំនួនតែ10នាក់ទេក្នុងមួយឈុតខ្ញុំខាត់ជាង30ដុល្លារសួរថាវាមិនដែរម្ចាស់ផលិតផលមួយទៅមុំមកលក់ខាត់មួយឈុត40-50ដុល្លារវាលក់ទេខ្ញុំអត់ដឹងអ្នកណាតែសម្រាប់ខ្ញុំវាជាការពិតបងប្អូនដែលគាត់ធ្លាប់ប្រើផលិតផលខ្ញុំគាត់ដឹងហើយថាតើសៀមីកុហកឬក៏ជាការពិតឬសម្លេងតិចទូប្រមកបើគ្រាមើលចាអញ្ចឹងបងប្អូនជាទីស្រឡាញ់អ្នកគ្នាណាខ្ញុំដាក់ឈុត55ខ្ញុំខាត់តែខ្ញុំមិនដាក់ជាប្រចាំថ្ងៃទេខ្ញុំដាក់ឲ្យតែថ្ងៃនឹងមុនបុណ្យអុំទូកទៀតទេវាលែងមានហើយសម្រាប់ឈុតនឹងបើខ្ញុំមានពេល live មុនបុណ្យអុំទូកថ្ងៃស្អែកឬក៏ខាន់ស្អែកអូខេខ្ញុំដាក់បានទៀតប៉ុន្តែបើសិនជាខ្ញុំអត់មានពេល লাই បងប្អូនទិញបានតែពេលហ្នឹងឯងបងប្អូនមើលភ្នែកខ្ញុំទៅថាខ្ញុំដាក់លែនណាអឺមែនតើមានអារម្មណ៍ថាភ្លេចដាក់លែនផនអត់អឺតែតែចាំគាត់ស្រាប់ហើយបងប្អូនខ្ញុំមកបានពាក់លែនទេនេះមើលភ្នែកខ្ញុំឯងអឺតើនិយាយចាំមិនដឹងភ្លេចពាក់លែនមិនចង់គីណេតមិនអញ្ចឹងអញ្ចឹងឈុត55ដុល្លារគឺបាន9មុខថ្ងៃហ្នឹងឯងបងប្អូនសម័យមើលតើ9មុខតើ1មុខស្មើនឹងប្រហែលដុល្លារផលិតផលសៀមមីតើ1មុខក្រោម10ដុល្លារដែរឬទេអត់ដែរមានប្រវត្តិសាស្ត្រចាអត់ដែរមានប្រវត្តិសាស្ត្រទេចាអឺសំបីអ្នកផ្ទះរបស់ខ្ញុំក៏ប្រើផលិតផលគាត់ដែរឃើញថាឡើងក្មេងផ្លែកអូយអរគុណច្រើនចាស់វិដងអរគុណសម្រាប់ការ feedback ចាអញ្ចឹងឈុត55ដុល្លារនេះថ្ងៃនេះខ្ញុំឲ្យមកសម្រាប់អង្គុយចិត្តចាននេះខ្ញុំឲ្យលេលៀបមុខបងប្អូនជាទីស្រឡាញ់ប្រើ3ខែឡើងលើ
មកខ្លងនេះបងប្អូនប្រើ3ខែឡើងលើបងមើលការវិខ្ចប់មើលខ្លងក៏ថ្លៃធ្នូដែរក៏ស្អាតដែរនេះបងប្អូន55បងប្អូនកមិនលេខកូត55ការ៉េ2 55ការ៉េ2ចំនួន10នាក់ចំនួន10នាក់មានស្នេហ៍55ការ៉េ2 55ការ៉េ2ខ្ញុំជូនលេលិបុក1ខ្ញុំជូនចា CC ការពារកម្ដៅថ្ងៃសម្រាប់បងប្អូនខ្មៅសែមយកលេខ2សស្រ័យបាញ់យកលេខ1ខ្ញុំជូន1ខ្ញុំជូនសាប៊ូលាងមុខ1 9មុខចាខ្ញុំឲ្យសាប៊ូលាងមុខ1បបាត់មុនសាច់មុនកាមមុខទូមុនកប់ខ្ញុំឲ្យទឹកជូតមុខចានេះចាមកអង្គុយចិត្តចាហិចអញ្ចឹងបងប្អូនណាខ្ញុំជូនទឹកជូតមុខឲ្យទឹកអនាម័យហិចទឹកអនាម័យទឹកអនាម័យអស់ឲ្យដឹងទឹកអនាម័យចាបើអស់ទឹកអនាម័យខ្ញុំសុំដាក់អីផ្សេងជូនណាបងប្អូនណាហើយខ្ញុំឲ្យមេសវាយតងសុកជាមួយទៀតលើកប្រអប់ចា9មុខបងប្អូន9មុខខ្ញុំឲ្យមេសបាយទៅឡាបងប្អូនចាទឹកអនាម័យខ្ញុំមិនដឹងថាអស់ឬនៅទេតែខ្ញុំសុំដាក់ឲ្យបើសិនជាអត់មានទឹកអនាម័យខ្ញុំសុំដាក់អីផ្សេងជូនណាចាអញ្ចឹងខ្ញុំឲ្យមេសបាយទៅសុខជាមកប្រអប់551ខ្ញុំឲ្យសាប៊ូកក់សក់មួយឈុតចាខ្ញុំឲ្យសាប៊ូដុសខ្លួន1តើបងប្អូនឡើងហើយខ្ញុំឲ្យកែវទឹកបេះដូងជូនបងមួយទៀតតែញ៉ាំបានយកមកបាទមាន brand របស់ចាយស៊ីមីបងប្អូនណាបេះដូងបងប្អូនពេលដែលញ៉ាំទឹកទៅមានឃើញបេះដូងហ្នឹងអនុសាវរីយ៍ខ្ញុំជូនកែវទឹកមួយទៀតទាំង19មុខតម្លៃត្រឹមតែ55ដុល្លារតែប៉ុណ្ណោះបងប្អូនដែលគាត់ចង់បានកុំលេខកូត55ការ៉េ2 55ការ៉េ2ខ្ញុំហ៊ាននិយាយថាបន់អំទុកហើយបើទិញបានខ្ញុំកោតងៅជូនបងអូនខ្ញុំអត់ចេះកោះអីបងប្អូនខ្ញុំខាតខាតតែពេលនឹងជូនអតិថិជនមួយមួយដែលស្រឡាញ់គ្រប់ត្រខ្ញុំចាអញ្ចឹងបងប្អូនឯងគាត់ចង់មែននេះកមិនលេខកូត55ការ៉េ2បង9មុខបងប្អូនសម័យតើបងសារ5នាក់ទៀតបងណាលេខកូតការ៉េ5សម្រាប់ខ្លួនឯងស្រស់ស្អាតការ៉េ2បងប្អូនឲ្យខ្លួនឯងមានក្តីសុខសោះមិនមែនប្រើតែមួយអាទិត្យទេប្រើ3ខែឡើងលើប្រើ3ខែឡើងលើម្ចាស់បៃដងប្រើបានតែមួយតួខ្លួនតែម្ដងណាចំណាយ55ដុល្លារអញ្ចឹងកមិនលេខកូត55ការ៉េ2 55ការ៉េ2លេខទូរស័ព្ទទីតាំងឆាតជុភេលេខទូរស័ព្ទទីតាំងឆាតជុភេម្ចាស់បៃដងចាលេខទូរស័ព្ទទីតាំងឆាតជុភេខ្ញុំឲ្យនឹងគឺឲ្យសាហាវមែនតើចាខ្ញុំអត់ដឹងទេតែសម្រាប់ខ្ញុំតែខ្ញុំថាជូនបងប្អូនគឺជូនហើយចាអត់ចេះកុហកទេណាបងប្អូនខ្ញុំអាចកុហកមួយមួយទៅស្គាល់ខ្ញុំតែមិនអាចកុហកមួយមួយកាន់ឆ្នាំទេចាអត់អាចកុហកទេព្រោះខ្ញុំអត់ចូលចិត្តភាពកុហកថ្ងៃនេះខ្ញុំនិយាយចេះថ្ងៃនេះខ្ញុំនិយាយចោះខ្ញុំមិនជិះខ្ញុំទេមនុស្សខ្ញុំគឺត្រង់ខ្ញុំរស់ដោយភាពស្មោះត្រង់និយាយការប៉ិតណាមានស្នេហ៍ណាអញ្ចឹងបងប្អូនឯងគាត់ស្គាល់ខ្ញុំយូរគាត់ដឹងថាមនុស្សខ្ញុំត្រង់ខ្លាំងណាស់ចាត្រង់រហូតដល់អ្នកខ្លះក៏អត់ចូលចិត្តខ្ញុំទេចាគាត់អត់ចូលចិត្តខ្ញុំទេដោយសារខ្ញុំត្រង់ចាដូចគាត់ខមមិនមុននឹងអញ្ចឹងអូនអូនខមមិនមុននឹងអញ្ចឹងណាគាត់ជឿគេគាត់ថាគាត់អត់ចូលចិត្តខ្ញុំទេថាពេលដែលគាត់តាមដានខ្ញុំយូរៗទៅបានគាត់ដឹងថាមនុស្សខ្ញុំបែបម៉េចមនុស្សខ្ញុំអត់ងាយទេបងប្អូនមនុស្សខ្ញុំរស់នៅលើភាពស្មោះត្រង់ខ្ញុំស្រឡាញ់គោរពបងប្អូនជាទីស្រឡាញ់ណាចាខ្ញុំស្រឡាញ់ណាលេលៀបមុខបងប្រើពេលណាបងលេលៀបមុខមានម៉ាសេតទី1បងប្អូនលាងមុខឲ្យស្អាតជូតមុខនឹងសឡៃជូតមុខឲ្យស្អាតលាងសាប៊ូលាងសាប៊ូជូតមុខឲ្យស្អាតបងប្អូនប្រើមេស្វាយទងសុកឈាមប្រើមេស្វាយទងសុកឈាមឲ្យបងប្អូនលាបលេយកពីលើចាលាបលេយកឲ្យស្អាតឡើងបងប្អូនលាបមេស្វាយទងសុកឈាមចាលាបប្រឡំឡើងលាបមេស្វាយលាងសាប៊ូឲ្យលាងលាបមេស្វាយទងសុកឈាមលាបមេស្វាយទងសុកឈាមឲ្យបងប្អូនប្រើ CC ការពារកម្ដៅថ្ងៃ1មួយទីបនឹង25ចាចាអញ្ចឹងបងប្អូនប្រើនឹងឲ្យចាបងប្អូនអត់មានអីទៀតទេសម្រាប់សាប៊ូកក់សក់កក់សក់សាប៊ូដុសខ្លួនដុសខ្លួនហើយសម្រាប់បងប្អូនខ្លះដែលអត់មានទឹកអនាម័យគ្រប់គ្រាន់ខ្ញុំថែមសាប៊ូជូនម្ដងទៀត
ខ្ញុំបញ្ជាក់ណាបងអូនណាព្រោះទឹកអនាម័យដូចខ្ញុំបញ្ជាក់ខ្ញុំថាខ្ញុំអត់ដឹងថាអស់ឬក៏នៅទេតែខ្ញុំ line នេះគឺកូនចាញ់ខ្ញុំអត់ដឹងអញ្ចឹងបើសិនជាអត់មានខ្ញុំថែសាប៊ូឲ្យ2ដុំ2ដុំគឺតម្លៃ25ដុល្លារបាត់ហើយ2ដុំ25ដុល្លារបងប្អូនអាចចូលទៅមើលក្នុងការ live របស់ខ្ញុំខ្ញុំលក់សាប៊ូ1ដុំ15 2ដុំ25អញ្ចឹងបើសិនជាអត់មានទឹកអនាម័យខ្ញុំថែសាប៊ូបង2ដុំបងតើគឺឡើងមានស្នេហ៍នេះបេដុំមានស្នេហ៍ចាតើសុំ5លេខទៀតទេបងបងណាបាត់ហើយបងអូនចំនួន5នាក់ទៀតទេចុះនឹងព្រោះហេតុអីបានថាចុំចុះហេតុអីលក់ឲ្យបងប្អូនកំណត់ឈុតបងអើយបើសិនជាចំណេញមកឈុតតែ5រៀលមួយរៀលខ្ញុំឲ្យបង100ឈុត200ឈុតក៏បានដែរបាទនិយាយបបពុតនេះសច្ចធម៌គុណធម៌នៅក្នុងខ្លួនបងតែខ្ញុំលក់ខាត់មកឈុត30ដុល្លារជាងតែខ្ញុំជូនបងប្អូនមួយថ្ងៃ10ឈុត10ឈុតចាសិតខាត់ប៉ុណ្ណឹងប៉ុណ្ណឹងសម្រាប់គាត់ស្រឡាញ់គ្រប់ត្រូលតែគាត់ស្រឡាញ់គ្រប់ត្រូលខ្ញុំតាំងពីដើមមកអញ្ចឹងណាចាចាំមើលតួប្រុសក្រមកម្លេះគាត់ណាឡៃនៅតាមផ្លូវបងប្អូនជួយសៀមមួយមកបេដុំចាជួយសៀមមួយចាំហូបអីមិនគាត់ដែរចាញ់ហូបអីមិនគាត់ទេអើយស្រឹកគេហាមឃាត់គេមកឲ្យយើងញ៉ាំមុនទៀតណែមានតាំងពីទីហាក់ដឹងតែចុះគេតែកម្មវិធីការចាចាយនោះហ្នឹងឯងចាញ់ទៅអូខ្ជិលណាស់ហាប់យ៉ាងងាប់ឈុតនឹងខ្ញុំតែងឲ្យម៉ាក់ខ្ញុំគាត់ប្រើសេរ៉ូមចុះព្រោះគាត់ចូលចិត្តប្រើអូនចាប់ឯងចឹងទីនឹងឲ្យគាត់ពីឈុតទៀតណែទៅគាត់មកឈុតផ្សេងទៀតទៅវិជ្ជាការប៉ុតអូនប្រើហើយគឺញាក់សាច់ហើយបងប្អូនតែងបានធូរថ្លៃណាអ្នកបងអំទូកដូចស្រុកខ្មែរតែបងប្អូនអូស្ត្រាលីគាត់បានតែងកន្លែងប៉ុណ្ណឹងទេតែគាត់នៅជាជួយគ្រប់ត្រួតព្រោះគាត់ដឹងចាគាត់ដឹងណែចាតោះអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាជួយシェアទាំងអស់គ្នាម្នាក់មួយមកតោះបងតោះជួយឡើងជួយសៀមម្នាក់មួយឡើងបាទលឿនលឿនបងតោះជួយសៀមឲ្យឡើងបញ្ជូមកទូប្រៅគាត់មកតាមផ្លូវឯងបងប្អូនបងបងចង់បានឲ្យឆ្លល់ឲ្យខមមិនមកណាបងបាទតោះលឿនលឿនមកបងតោះមានស្នេហ៍មិនចាប់ឯដងបងបងចង់បានឲ្យខមមិនមកតិចតិចលេងលក់ឡើងហើយដល់ម៉ោងគេស្វីតដល់ម៉ោងគេស្វីតណាលឿនលឿនតិចបងចេញមកនៅFan Fan Jam Ui, ớt mơ kế tiền Tao bóng toàn đơn đơn chẳng bán ai chẳng ai comment mà Tao Xu xa đây bóng kìm hùa tao Bóng chẳng bán ai ai comment bán á Chạy siêu mấy trăm lược ai bóng bóng tặng ác nìa tao Mà Chẳng bán lê liếp khuôn chả hùi xa mở Hay xa mạng bóng bóng này con Ất miên xa mặt đập hiệp បងខ្ញុំចង់ប្រើលេមកបងឯងខ្លាំងណាមុខខ្ញុំជន់ខ្លាំងណាអូនហើយទិញឈុត25តាវិវឡើងមានស្នេហ៍គេចំណាយឈុត25មិនចាប់ឯដងតាបងបងឲ្យឈុត25អូនចំណាយ10នេះខ្ញុំយក3ឈុតអូយកច្រើនពេកមិនចាប់ឯដងចាយគេផងបើចាសួស្ដីបងមានតកណាម៉ៃអត់មានទេមិនចាប់ឯដងនោះនោះអស់ហើយតាវិវឡើងរូបលទ្ធផលមកប្រើនេះឈុត55សុំតើខ្ញុំនិយាយការពិតណាខ្ញុំនិយាយការពិតគឺថាអូយរូបលទ្ធផលលក់ពងថាបងជួយរៀបទៅជួយខ្ចប់អីវ៉ាន់គេណោះ600ឈុតខ្ញុំងើបតាំងពីម៉ោង6រៀប4 5នាក់រៀបអត់តាន់ប៉ះអញ្ចឹងមានស្នេហ៍ណាសម្រាប់លេយប់25ដុល្លារខ្ញុំជូនបងប្អូន20ឈុតសម្រាប់25ដុល្លារបថយឯងព្រោះដោយសារឯងខ្លាចបងអ៊ំទូគាត់មានផលិតផលលក់ចាប់កដោផងតាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឈុត25លេនេះគឺ50ក្រាមតម្លៃ55ដុល្លារខ្ញុំបញ្ចុះតម្លៃ45តែក្នុងយប់នេះលក់ជូនមានស្នេហ៍ត្រឹមតែ25ដុល្លារតែប៉ុណ្ណោះខមមិនលេខកូន25ការ៉េ2 25ការ៉េ2 20នាក់
ជូនឲ្យបងប្អូនជាទីស្រឡាញ់20នាក់នេះ25ការ៉េ2ជូនលេលិបមុខ1ទឹកជូតមុខ1សាប៊ូលាងមុខ1អូ25ដុល្លារតែប៉ុណ្ណោះបានមិនមកបងប្អូនថែមឲ្យសាប៊ូកក់សក់មួយឈុតទៀតញាក់សាច់ចា25ដុល្លារតែប៉ុណ្ណោះខមមិនលេខកូដ25ដុល្លារការ៉េ2 25ដុល្លារការ៉េ2មានស្នែណា3ចាមើល1 2 3 4មក25ដុល្លារចាស្អាតណាស់ប្រនាងបាក់ភ្លន់អរគុណច្រើនបងម៉ាក់នីសាអរគុណបងអង្គេចិត្តដល់ម៉ោងស្វីតហើយសេតហើយតោះបងជួយឡានជួយសេះកុំតែបងគីរ៉ាគេស្វីតហេតុអីបានត្រូវសេតច្នៃគេមែនចាំចាំបានលេខខ្លួនចាំតិចអូនសុំប្រម៉ូសិនលេខមក20នាទីសិនណាចាជួយសេះសិនមកចាប់ឯដុំមិនលើអត់ឃើញសេះខមមិនលេខកូដ25ការ៉េ2 25ការ៉េ2បងប្រុសខ្ញុំនៅសុខហុកនេះចាគាត់ទិញទៀតហើយកូនចៅគាត់ថាអវ៉ាន់សួរខ្ញុំដោសម្បោអត់ព្រោះគាត់តែញ៉ាំកូនចៅគាត់ប្រើដែរអរគុណខ្លាំងណាស់ម្ចាស់បងម្ចាស់បងរុកសង្ហាសាច់ដោះសរខ្ចីចាវិញជួបខាងក្រៅទិញយូរយូរឡើងស្គាល់បងប្រុសរាប់អានបងប្រុសកម្មវិធីឡើងផ្ទះអញ្ជើញបងប្រុសដែរហើយកម្មវិធីមង្គលរបស់អូនក៏អញ្ជើញបងប្រុសដែរមួយកង់មួយទួចាហើយប្រាប់បងប្រុសនេះចេះបងបងឯងតដោរុក5 6ឆ្នាំហ្នឹងណាស្គាល់ណាបងឯងតដោរូបភាពខ្ញុំអត់ស្គាល់បងឯងទេក៏ដែរដោក៏ដោរស្អាតនឹងរហូតប្រុសសង្ហាហ្នឹងដល់ពេលចុងក្រោយឃើញឯងបានប្អូនបានប្តីសង្ហាដូចរូបបងឯងដាក់អញ្ចឹងអរគុណណាបងប្រុសដែលធ្វើឲ្យអូនមានកម្លាំងចិត្តស៊ូស៊ូរហូតដល់ឥឡូវបងរត់ដូចគ្នាទៀតនេះរត់ដូចគ្នាចាអរគុណខ្លាំងណាស់អញ្ចឹងសួរតបងប្រុសខ្ញុំទៅចាផលិតផលខ្ញុំបើអត់ល្អមែនបងខ្ញុំជួយទិញគ្រប់ពេលវេលាទេចាឡើងកូនចៅបងប្រុសខ្ញុំថាបងអើយបងហើយដោសបអត់មេខ្ញុំនៅសុខហុកគេបងអាយតាសុខហុកហ្នឹងឯងបាទបងសុភាលូអនឡាញយកពីឈុតតលាក់លេខកោតឆាតចូលពេកបងចារឹតដូចគ្នាចារឹតដូចគ្នានិស័យបងឃើញទេរាប់អានបងប្រុសខ្ញុំឈ្មោះរឹតសង្ហាហេនសាំដល់ពេលប្អូនវាក្លិនជះមកទៅឃើញទេបានដូចបំណងប្រាថ្នាដែរណាដូចរូបបងដាក់ profile អញ្ចឹងបងឃើញអត់មើលបងឯងសឹងរាល់ថ្ងៃទៅប្អូនវាកាត់តាមជ្រាបភីភីមកអញ្ចឹងទៅចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជូន25ដុល្លារនេះខមមិនលេខកូដ25ការ៉េ2 25ការ៉េ2ជូន10នាក់ទៀតទេណាចាបងប្អូនទទួលបានលេលិបមុខចាសួរបងប្អូនខ្ញុំដឹងហើយបងប្អូនជាទីស្រឡាញ់លេលិបមុខមួយខ្លោនេះគឺ50ក្រាមបានមួយខ្លោបានសាប៊ូលាងមុខមួយបានទឹកជូតមុខមួយហើយនឹងបានសាប៊ូកក់សក់មួយឈុត4មុខតម្លៃ25ទេតោះវូតឡើងទឹកជូតមុខប្រើពេលណាទឹកជូតមុខពេលដែលបងប្អូន clean make remove make up មុននឹងយើងលាងសាប៊ូយើងត្រូវការទិញសាឡីយកមកមានស្នែណាជូតវាឲ្យស្អាតលើផ្ទៃមុខយើងពេលដែលស្ងួតហើយមុខអូនឡើងតឹងណែនល្អណាសកាត់វាបានវាចេញអញ្ចឹងរបស់មិនមែនរបស់អាននេះមេដូរបស់ brand នេះគឺល្អខ្លាំងហើយជាពិសេសគឺចេញមកស្តង់ដាទៀតតោះតែសកាត់កុំព្រួយបារម្ភថាអូតិហៀតិកពប់អត់ទេណាសកាត់ជូតវាឲ្យស្អាតចាំនឹងនាងសាប៊ូអញ្ចឹងអាពេលរុនញើសយើងក៏វាបើកស្អាតហើយពេលដែលយើងប្រើសារ៉ូមទៅទៀតដបេះដបេះមេដូរចាតោះលឿនលឿនណានៅ5ឈុតទៀតទេនៅ5ឈុតទៀតទេតាតាវាមានស្នៃតបងជួយឡាជួយសៀងម្នាក់មួយតបងតាបាទលឿនលឿនបងចាយដាក់លេខខ្លួនមកអស់លេខខ្លួនហើយចាំតិចអូនសុំឲ្យលេខមក5នាទីតា5នាទីទៀតនឹងឡើងវិញបង5នាទីទៀតទេម្ចាស់បេះអូនតោះអញ្ចឹងបងប្អូនឯងគាត់ចង់បានណាខមមិនលេខកូដ25ការ៉េ2 25ការ៉េ2បងប្អូនចង់បានឈុត55បានមកចប់9មុខបងប្អូនខមមិនលេខកូដ55ការ៉េ2 55ការ៉េ2ចាស្អាតណាស់ណាឲ្យដល់ថ្ងៃនេះឲ្យដល់
នឹងឲ្យដល់បងយូហើយអរគុណបាត់តួប្រុសអូនគាត់ទៅញ៉ាំការមិត្តភក្តិគាត់បងសម្លាញ់ទីទៅគាត់មកហើយលេការពីកតាថ្ងៃមានបងអើបើសិនជាបេដងយកឈុត55មានស្រាប់ទៅស៊ីស៊ីមិញតែបើសិនជាអត់ទេបងប្អូនអាចទិញតស៊ីស៊ីនឹងបានស៊ីស៊ីខ្ញុំមកទីតម្លៃ25តម្លៃ35ប្រម៉ូសិន25ប៉ុន្តែបើសិនជាម្ចាស់បេដងចង់បាននៅការឡាយឥឡូវគឺ3ទី25 3ទី25បាទទិញ1ថែម2ទិញ1ថែម2រហូតដល់ទិញ1 25បានសាប៊ូលាងមុខ1តែថ្ងៃនេះម្ចាស់បេដងទិញ3ត្រឹមតែ$25តែប៉ុណ្ណោះញ៉ាំសាច់អូនស្អាតណាស់អរគុណបងអរគុណចាឲ្យខមមិនលេខកូត CC 25 + CC អ្នកដែលកត់ចង់បានណាមិនចាំបីអូនស្អាតទៀតអូនអរគុណច្រើនបងអរគុណណាគេបានអូនធ្វើប្រពន្ធគឺសំណាងហើយអូនពីរអ្នកអានខមមិនខ្ទើខ្ទើនឹងក៏ស្អាតដែរអរគុណអរគុណអ្នកដែលបានប្អូនគឺក៏សំណាងដែរត្រូវឯងចាំបីអូនអើ25បានអីខ្លាំង25បានលេយប់1បានសាប៊ូលាងមុខ1ទឹកជូតមុខ1សាប៊ូកក់សក់មិនឈុតវ៉ាវាឡាមានស្នេហ៍សំភារអ្នកទៀតតើលឿនឡើងអានចូលលេខ្លួនបងលេខដែរសួស្តីចែសិមៃចាសួស្តីពីព្រោះហេតុអីអូនស្អាតអូនឆ្លាតអូនចេះធ្វើម្ហូបអូនចេះកែគ្រប់បែបយ៉ាងអូនចេះញញាក់ដាក់ប្តីអូនចេះក្មេងតូចអូនគ្រប់ស្បីអូយសុខសប្បាយអូយចង់និយាយថាចឹងយើងបាយត្រឡបាយទឹកដៅទឹកជាចង់និយាយចឹងបកកែសុវីទៀតអូសុវីហាយបងបៃបាទសួស្តីបងចាប់បេដងប៉ាជួយសៀឲ្យម្នាក់មួយផងមានស្នេហ៍បងសុភ័ណ្ឌសរឯងបកកែសុវីអូយអូយចាឯងប៉ិនធ្វើម្ហូបប៉ុណ្ណាយើចឹងហើយគេហៅស្អាតឆ្លាតបកកែតើបងបងណាដែលគាត់អត់ទិញអីគាត់អាចចូលមកខមមិនលេងមួយចែកស៊ូម៉ៃបានណាបងបងទាំងអស់គ្នាចង់សួយសួរមកតែហាមជេចែកបើកដៃឲ្យសួរសួរមកឆ្ងាញ់យកស៊ីស៊ីបានស៊ីស៊ីបាន3បាន3ទីបានតែ3ទីទេបង25មានហាមអីទៀតទេពីព្រោះវាថ្លៃវាថ្លៃមកឲ្យបងមកទីវាថ្លៃ35ប្រហូសិន25ខ្ញុំថែសាប៊ូតែថ្ងៃនេះខ្ញុំថែ OCC 2ទីហ្មងតែខ្ញុំអត់មានចំណេញមកកាត់ម៉ាស៊ីននេះបងអត់ចាប់រង្វាន់ទេអូនស៊ឺម៉ៃចាប់បងនៅវត្តព្រះវិសុថ្ងៃ14 15 16តោះបងតោះលឿនលឿនជំទាវប្អូនធ្វើម៉ូតអញ្ចឹងដូចដាក់8ឆ្នាំអូយបងសំឡាញ់អរគុណបងបើនៅខែវិញដូច6 10ហ៎បងប្អូនអើយបន្ថយ2ឆ្នាំទៀតហ៎ប្រមាប់ឌូវីដូចប្រមាប់ឌូវីតួផោប្រមាប់អនឌូវីទូផោខឺទូផោឡើងលេបទឹកមាត់ឡើងហៀទឹកមាត់ទៅពេលខ្លះហ៎បងប្អូនអើយពេលខ្លះហ៎ជឿឯងមកហូបខ្លះហ៎យើងចង់ញ៉ាំមកដល់ភ្លាមហ៎យើងញ៉ាំគប់គប់យើងវាអត់ឆាប់ឆ្អែហ្នឹងហើយចា៎តែពេលរបស់ដែលយើងឃ្លានហើយយើងទៅគឺទៅពេលតែមកបានញ៉ាំហើយវាឆ្ងាញ់ខ្លាំងហ្នឹងណាក្តីតើបងសន្ធាយកស៊ីស៊ីគ្រីមបង30បងណា30 35ចា៎25 25បាន3ទីបងសម្លាញ់ណាឆាតចូលពេកបងសម្លាញ់តើវឹតវឹតឡើងវ៉ាវអាចារ្យខ្ញុំអត់ធំមកទូចសាក់ថ្មអីចា៎អត់ធំមកទូចអត់ធំទេអត់មានទេមានបងឯងអ្ហ៎អូមីប្រសិទ្ធ15ប្រមេកទៀត16ទៀតសហញ្ញសាញ់ខ្លាចចាញ់យ៉ាងហ្នឹងមើលងាយតែដូចនំហ្នឹងបានទេអូយចាថាចាខ្ញុំលងចែហើយចែស្អាតណាស់អរគុណម្ចាស់បេដងអូនស្អីគ្នាហ្នឹងអូនលងអីទេលងទឹកអង្ការការអង្ការ idol ចិត្តឯងបងធៀមតែលុយមកអឺចាំមើលចិត្តគ្នាសិនបងសម្លាញ់មើលចិត្តចាអញ្ចឹងពេលដែលខ្ញុំកំពុងតែមើលចិត្តគ្នាម្ចាស់បេដងណាស្រឡាញ់ខ្ញុំអាចសារភាពមក
មើលឈុតលើសារភាពមែលណាចាហើយបើសិនជារៀបការជាមួយអូនអូនសុំការបែបខ្មែរបែបពីដើមបុកលាក់បុកអីរៀងហត់តិចឯងបើសិនតែមុខរៀងហើធាក់កូនកន្លត់ធ្លាក់ទៅលើខែជប់យកពេលហ្នឹងហ្មងខ្ញុំប្រើលេលៀបមុខបងល្អណាស់តែអស់លុយទេអូនកូនច្រើនបងសម្លាញ់ចាអូនចំណាយ25ដុល្លារថ្ងៃនេះអូនប្រើបានច្រើនណាស់ណាដោយសារលេ25ថ្ងៃនេះគឺខ្លងធំតែម្ដងចាបងស្រីស្អាតណាស់អរគុណបងសុំប្រម៉ូសិនលេខ្លួនបោកសរុបមកបោកលេយប់តោះចាយឈុត55ហ្មងអត់ទេចាំឈុត55ហើយអូនសម្លាញ់ស្អាតណាស់អរគុណបងអរគុណខ្លាំងខ្លាំងចាអរគុណនៃក្តីស្រឡាញ់ទាំងអស់គ្នាអរគុណជូនពរបងប្អូនទាំងអស់គ្នាឲ្យមានលាភមានជ័យបងអំទូកឲ្យលុយចូលពឹងពឹងតែម្ដងអរគុណច្រើនបងហេងវឺតវឺតទៅไอดอลបាទបងពងដេញពលាខ្ញុំពងថាអញ្ចេះមកតែកុំមាត់នេះចេះតែអញ្ចឹងណាគ្មានអ្នកណាឆ្ងាយទេបែករឿងគឺតអ្នកក្បែរខ្លួននឹងឯងចាបងអាចធៀបឈុតធៀបអីខ្ញុំចង់មើលមុខអ្នកនៅចិត្តបងអត់បានទិញបងស្រឡាញ់ប្អូនណាអរគុណបងស្រឡាញ់នេះក្តីស្រឡាញ់អរគុណខ្លាំងខ្លាំងបងបងអត់កំងទេបងចូលចិត្តមើលអូនឯងអរគុណបងសម្លាញ់អរគុណចាបែងចូលមកតែប៉ុណ្្នឹងតែចាស្អាតណាស់អរគុណអរគុណច្រើនចាលេយប់ប្រើ3ខែហើយមិនតន់អស់ទេល្អខ្លាំងណាស់វ៉ាវមុខខ្ចីឥឡូវឡើងសចិត្តដូចអូនមីហើយអរគុណបងសម្លាញ់អរគុណខ្លាំងខ្លាំងចាចុះហួយសម្រក់លក់មិនបងចុះហួយសម្រក់អូយអូនអូយអូនបងថាបិទប្រម៉ូសិនឥឡូវឲ្យអូនមួយទៀតចាស់តាមានស្នេហ៍ចុះសម្រាប់ពីររសជាតិរបស់យើងមួយប្រអប់មាន10កញ្ចក់បាទចា3ប្រអប់តម្លៃ45 4ប្រអប់តម្លៃ55 4ប្រអប់55ដុល្លារណាម្ចាស់បេដូងចាប៉ុន្តែថ្ងៃនេះម្ចាស់បេដូងទិញបានធូរថ្លៃខ្លាំងមែនទែនសូមមើលជុំ25បានអីខ្លះចាំគិតបេដូងបាទអឺចុះយើងគឺ4ប្រអប់តម្លៃត្រឹមតែ30ដុល្លារតែប៉ុណ្ណោះ55បច្ចុប្បន្ននៅសល់ត្រឹមតែ30ដុល្លារតែប៉ុណ្ណោះខមមិនលេខកូដ30ក្រេ5 30ក្រេ5នេះបងថែមសាប៊ូកក់សក់ជូនមួយវ៉ាវតោះចំណាញ់បងប្អូនណាចាបងថែមសាប៊ូដោះខ្លួនជូនមួយទៀតតោះចាតម្លៃត្រឹមតែ30ដុល្លារតែប៉ុណ្ណោះ30ដុល្លារទិញពីមុខនេះទិញអត់បានទេអត់ទេបងតែថ្ងៃនេះគឺបានចុះហួយ4ប្រអប់ហ្វ្រីទៀតចាតម្លៃត្រឹមតែ30ដុល្លារទេណាខមមិនលេខកូដ30បូកក្រេ5 30បូកក្រេ5ចាចុះហួយមួយថ្ងៃមិនចង់សក់លួនមួយថ្ងៃពីរកញ្ចប់បាទមួយថ្ងៃពីរកញ្ចប់ចុះហួយមិញយើងថែមប៉ុណ្្នឹងឯងអត់ដងឡាយបាទចាអញ្ចឹងបងប្អូនជាទីស្នៃនេះមួយថ្ងៃញ៉ាំពីរកញ្ចប់មិនចាប់បេះដូងថ្ងៃមួយល្ងាចមុនពេលគេងមួយបច្ចុប្បន្ននេះចាមួយថ្ងៃពីរកញ្ចប់ចង់ស្រក់លឿនតែបើចង់ស្រក់មួយខែត្រឹម2ទៅ3គីឡូមួយថ្ងៃគឺមុនពេលគេងតែមួយបានហើយអញ្ចឹងញ៉ាំបាន40ថ្ងៃចំណាយ30ដុល្លារណាមិនចាប់បេះដូងខមមិនលេខកូដចា30ក្រេ5 30ក្រេ5ចំណេញខ្លាំងណាស់ចាខ្ញុំឡងទួចឥឡូវឡងខ្ញុំមិនចង់ស្រួលទៀតទេតែខ្ញុំចិត្តញ៉ាំឲ្យបងប្អូនមើលប្របាក់អញ្ចឹងណាចានិយាយវាឆ្ងាញ់ឆ្ងាញ់សាហាវឥឡូវសុំមួយទៀតឆ្ងាញ់សាហាវញាក់សាច់ចាសុំបីតែតួប្រុសហ្នឹងនិយាយវាថាគាត់ក៏អត់ចុះហត់បានដែរមិនសមវិញខ្ញុំខ្ចីគាត់ដាក់ LINE មួយបងប្អូនគាត់ទាញទៅវិញតែទេហាទាញយកមកបោកវិញតែថារបស់ខ្ញុំក្រអត់ណាបែកហ្នឹងណាចាំមើលពេញគិតលុយពេញថ្លៃបងលៀបបានបងបានបងសរុបលៀបបានទាំងយប់ទាំងថ្ងៃបងសម្លាញ់ណាបាទសុកតងសុកជៀមលៀបបានទាំងយប់ទាំងថ្ងៃបងសម្លាញ់លៀបលើមុខទុកឲ្យស្មូតឲ្យបងលៀបពីលើទៅបងលៀបស៊ីស៊ីពីលើទៅទល់ល្ងាចមុខបងស្មូតមុខបងឡងហ្មង
ឡើងគីឡូបាទចាតោះអញ្ចឹងបងប្អូនឯងក៏ចង់បានចហួយ4ប្រអប់តម្លៃ30ខមមិនលេខ30ករេ5 30ករេ5សម្រាប់បងប្អូនឯងក៏ចង់បានឈុត25លេលៀបមុខមិញណាបងប្អូនបានលេលៀបមុខ1លេលៀបមុខ3ខែឡើងលើណាមើលខ្លោមើលការវិខ្ចប់បងប្អូនបានលេលៀបមុខ1បានសាប៊ូ1បានទឹកជូតមុខ1បានសាប៊ូកក់សក់មួយឈុតអញ្ចឹងខមមិនលេខ25ករេ2 25ករេ2បាទហើយសម្រាប់បងប្អូនដែលចង់បានឈុត55ចាំបានខលឡាជែនឲ្យលឿនលឿនបងសម្លាញ់អើយខលឡាជែនបងអូនដូចបងអូននិយាយយើងថាយើងលក់ខាតទៅហ៎ដល់ពេលអញ្ចឹងយកមកលក់វិញបងប្អូនរហូតដល់ធូរថ្លៃហើយអើយថោកដល់ពេលអញ្ចឹងបងប្រុសអើយបងប្រុសបងអូនធ្វើតែរបស់ល្អល្អមកលក់ចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឈុត55ដុល្លារឈុត55មានស្នាយគ្រាន់តែខមមិនលេខ55ករេ2បាន9មុខលេខទូរស័ព្ទទីតាំងឆាតចូលផេសម្រាប់បងប្អូននៅខេត្តវេលុយលើ2ដុល្លារកន្លះឆាតចូលផេប្រាប់ទីតាំងរដ្ឋភូមិបងប្អូនកំងឈុត55ដុល្លារគឺទទួលបានលេលៀបមុខ1សាប៊ូលាងមុខ1ទឹកជូតមុខ1ចាអឹម CC ការពារកម្ដៅថ្ងៃ1សារ៉ូមេសវាយតុងសុកជា1អឺសាប៊ូកក់សក់1ទឹកអនាម័យ1សាប៊ូដុសខ្លួន1ហើយនិងកែវទឹក1ប៉ុន្តែបើសិនជាអស់ទឹកអនាម័យខ្ញុំសូមដាក់សាប៊ូឲ្យ2ដុំសាប៊ូ2ដុំ25ដុល្លារហើយមិនចាប់បីដងចា25ដុល្លារហើយអញ្ចឹងបងប្អូនចំណេញខ្លាំងហ៎អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានកញ្ចប់55បងប្អូនគ្រាន់តែខមមិនលេខកូដ55ករេ2 55ករេ2លេខទូរស័ព្ទទីតាំងឆាតជួភេកខ្ញុំតនីជូនរាល់បញ្ហាមុខជួមមុខអាចរួយមុខទសៃកំហុសមុខខ្មោតមុខជ្រួញចាមុខស្ងួតមុខកើតមុនណាគឺខ្ញុំឲ្យ55ដុល្លារគឺមកឲ្យមួយសែនមានតាំងពីសាប៊ូលាងបាត់មុនសាច់មុនកាមមានតាំងពីសារ៉ុមមេសវាយតងសុកជាមជួយមុខបងសចាជួយប្រដោះកសិកាគ្មានជាងវួយបាត់ភាពជ្រីជ្រួញឲ្យលេបំបត្តិជាប់បំបត្តិអាចរុយនិយាយទៅគឺមួយសែនទៅហើយនេះចាអញ្ចឹងបងប្អូនគ្រាន់តែចាយ55ដុល្លារប្រើចាប់ពី3ខែឡើងលើនេះចាអត់អីហូបពិបាកណាស់អូយបងប្រុសជាទីស្រឡាញ់អើយពិបាកខ្លាំងមែនតើបងអូនធ្វើពេលខ្លះបងអូនប្រាប់គេថាបងអូនលក់អត់ចំណេញគេអត់ជឿទេតោះតលែងយកមកហ្មងតោះតបងម៉ួយម៉ួយក៏ដឹងចាចេះបងប្រុសទៅណាអត់ជួអឹមខ្ញុំជួយចិត្តបងទាំងពីរសំគ្រានណាស់បងគាត់បងប្រុសគាត់ទៅញ៉ាំការគាត់ទៅញ៉ាំការគាត់គាត់តារាដែរណូញ៉ាំការទៅប្រៀបគេធំទៅចាសាប៊ូកក់សក់ល្អណាស់អរគុណច្រើនម្ចាស់បេះដូងចាខ្ញុំប្រើសាប៊ូកក់សក់រាល់ថ្ងៃអរគុណណាស់បងសម្លាញ់អូនសម្លាញ់អរគុណខ្លាំងមែនតើតោះសុំលេលៀបខ្លួនបែបថ្ងៃនឹងបានទេណ៎ចាសុំឈុតសេរ៉ូមយប់នឹងសេរ៉ូមលេយប់បងអឹមសេរ៉ូមយប់ខ្ញុំមិនដឹងថាអស់ឬនៅទេប៉ុន្តែបងប្អូនចង់បានឆាប់យកពេកណាបង55 45បាទ35បងថែមសាប៊ូកក់សក់ជូន1ណា35តែអត់ដឹងថាអស់ឬនៅឯហើយសាប៊ូដុសមុខជូន1តោះចាលឿនលឿនបងតោះជូនឡានទីទេសម្រាប់បងប្អូនចាំបានលេខខ្លួនតោះខ្ញុំសូមឲ្យលេខខ្លួន10នាក់ចាំបានអត់បងអូនដែលស្បែកខ្មៅស្បែកក្រិនដែលចង់បានសស្អាតណាចាហើយលាបទៅបានផនលឿនមែនតើនេះអញ្ចឹងបងប្អូនឯងក៏ចង់បានលេលៀបខ្លួននៅហ៎តើវឺវឺឡើងបងនេះអស់ហើយណាមិនចាប់បេះដូងតែញ៉ៃតន់តែញ៉ៃតន់គឺអត់បានទេចាអញ្ចឹងសម្រាប់លេលៀបខ្លួនសម្រាប់លេលៀបខ្លួនណាមិនចាប់បេះដូងណា2កំប៉ុងស្មើនឹង1គីឡូលេស្មើនឹង70ដុល្លារឲ្យតន់នេះ2កំប៉ុងស្មើនឹង1គីឡូលេតម្លៃ70ដុល្លារ
អញ្ចឹងសម្រាប់ថ្ងៃនេះម្ចាស់បេដុងចំណាយត្រឹមតែ35ដុល្លារតែប៉ុណ្ណោះចា35ដុល្លារតែប៉ុណ្ណោះចាខ្ញុំឲ្យលេ2កំប៉ុងចាខ្ញុំឲ្យស្ប៉ា2កញ្ចប់ស្ប៉ាមួយកញ្ចប់តម្លៃ15ដុល្លារ2កញ្ចប់30ម្ចាស់បេដុងអញ្ចឹងបងឲ្យស្ប៉ា2កញ្ចប់ស្បែកខ្មៅខ្លាំងមកទឹកស្ប៉ា2ដងហើយក្រនតែងុយទឹកឲ្យសាមខ្លួនលាបស្ប៉ាចូលស្បែកគឺមកស្ប៉ាពេញកញ្ចប់តែម្ដងណាចាហើយបងក៏ថែមចា35ហ្នឹងគឺបងថែមសាប៊ូកក់សក់មួយសាប៊ូដុសខ្លួនមួយក៏បានថាអូយស្ប៉ាស្បែកហើយស្អិតសក់ហ៎អញ្ចឹងឲ្យសាប៊ូកក់សក់មួយឈុតទៀតហើយឲ្យសាប៊ូដុសខ្លួនមួយទៀតអស់ត្រឹមតែ35ដុល្លារតែប៉ុណ្ណោះអញ្ចឹងបងប្អូនឲ្យគាត់ចង់បានណាខមមិនលេខកូដ35ក្រេ9 35ក្រេ9យកនេះថែមកាបូបឲ្យមួយទៀតកាបូបស្អាតណាបងប្អូនយកនេះថែមកាបូបឲ្យមួយទៀតនេះត្រឹមតែ35ដុល្លារតែប៉ុណ្ណោះចាតោះបងអត់អាចឲ្យបានច្រើនទេហើយបងបញ្ជាក់ជូនណាបេដងចាអ្នកដែលគាត់ប្រើលេលៀបខ្លួនខ្ញុំឲ្យមិនបាច់ប្រើទឹកអប់គឺក៏អូបឈ្ងុយតែម្ដងចាស្បែកខ្មៅស្បែកក្រិនប្រើផលិតផលអីក៏មិនត្រូវប្រើផលិតផលអីក៏មិនសោះម្ចាស់បេដងមកប្រើផលិតផលបងចាអូនសាកត្រឹមតែ35ដុល្លារបើសិនជាថាអូបើសាកត្រូវក៏បានសាប៊ូកក់សក់ដែរត្រូវទេក៏បានសាប៊ូដុសខ្លួនដែរថាដែរតាម៉ែអូនអាស្ប៉ាមកកញ្ចប់ធំធំនេះបាទបងស្ប៉ាមកកញ្ចប់ធំធំនេះមិនមែនស្ប៉ាប្រពន្ធបាត់ដៃទេម្ចាស់បៃដងអូនមើលស្ប៉ាដឹងហីម៉ាស់ចង់ពេញខ្លួនបងហីអញ្ចឹងស្ប៉ានឹងគឺច្រើនមែនតើ2មួយអាទិត្យស្ប៉ា2ដងយប់នេះក៏បងស្ប៉ាដែរដោយសារអីបងស្អីបើទៅកម្មវិធីគេអូចាអ្នកលក់ស្អាតណាស់អូនអរគុណច្រើនបងអរគុណចាតោះស្ដាយណាអូនតោះបងតោះបងមានតែយប់ហ្នឹងទេតិចហើយតោះបងគឺជាហើយចា35ក្បាលច្រើនណាគ្រាន់តែកមលេខ35ក្រេ9អូនណាចាំបានស្បែកសូស្បែកមកតោះតែអូនប្រើចាតោះតែបងប្អូនប្រើណាបងប្អូនចំណេញខ្លាំងណាបានកាបូបសបូកក់សក់សបូដោះខ្លួនស្ប៉ាបានលេងាយណា35បានដល់ទៅច្រើនមុខមែនតើចាតោះអញ្ចឹងជូនឲ្យបងប្អូនពិសេសទៅចាតោះញ៉ាំបណ្ដាហើយមកទៅទូប្រុសក្រមកនេះតោះបងប្អូនជួយឡាយជួយសៀមម្នាក់មួយទៅឲ្យគេបោះស្ទះទៅដឹងហើយណាមួយក៏ជួយមិត្តភក្តិគាត់ទៅជួយមកភាក់គាត់ក៏ចិត្តតែនៅហ្នឹងហើយញ៉ាំញ៉ាំញ៉ាំអស់ជួយឡាជួយសៀមម្នាក់មួយបងតបងមកញ៉ាំទៀតហើយអត់ទេឲ្យចំណិតមួយផងណាចាទូទឹកកអូអត់ទឹកអែមអត់ទេឆ្ងាញ់ឆ្ងាញ់សុំសាច់ទាមួយមកគូទានេះសាច់នេះកចោញបងប្អូនណាគេហៀមកហូបទៅអាយនេះខាងប្រុសនៅយូពេកគឺញ៉ាំអស់ហើយប្រាប់ហើយបាទដាក់លេខកូដក្រេ9 35ដាក់ក្រេ9បងប្អូនសុខសុខដែរអូហ្នឹងកហ្នឹងកអាមុខគេស្អីគេអាមុខគេនេះមុខគេហ្មងមុខគេខាងមុខគេយ៉ាងហ្នឹងអីគេលេខខ្ញុំតនីជូនណាបងប្អូនគ្រាន់តែស្ប៉ាដឹងហ៎ចាគ្រាន់តែបងប្អូនស្ប៉ាដឹងថារបស់ល្អរបស់មិនល្អអញ្ចឹងមិនមែនខ្ញុំលក់ដាច់ស្តុកទេបងអូនចារឿងលេខលៀបខ្លួនមួយខ្ញុំឲ្យបងប្អូនចាឲ្យដបេះ10លុយ10បងជួយឡាយជួយសៀមម្នាក់មួយបងញ៉ាំទីហ៎ណែហាមួនបងញ៉ាំញ៉ាក់ឥឡូវហើយហាមួនបោះឡានសៀឲ្យញ៉ាំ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 មកខ្លាចធាត់ទេដល់ថាខ្ញុំមានចហួយដល់ថាខ្ញុំមានចហួយតែគេចង់ញ៉ាំខមមិនតែចង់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 បងប្អូនខ្ញុំបច្ចេកណាលេលខ្លួនបងទិញអត់បានទៀតទេចាបងទៅអត់បានទេទេបងប្អូនឲ្យគាត់ចង់បានកម្មលេខកូដក្រេបលេខកូដ35ក្រេប9លេខទូរស័ព្ទទីតាំងឆាត់ចុចពេកនេះមិនចាប់បេដុងតចង់បានអីឆ្ងល់អីបងខ្ញុំញ៉ាំបណ្ដាទៅចាំគាត់
គាត់ស្ទះផ្លូវហើយផងទៅបងនិយាយយ៉ាងចាញ់និយាយយ៉ាងថាគាត់នៅមួយមិត្តភក្តិគាត់អញ្ចឹងប្រហែលជាកន្លះម៉ោងអីទេបងបាទចង់បាននេះឆ្ងល់ឲ្យខមមិនបងណាតោះដាក់ជូនបងបាទខមមិនឆាតសួរគាត់ថាមានមើលឆាតផងទុកទូរស័ព្ទចាប់បាត់រកខមមកមិនលើជាប់ហមជាប់អីហ្នឹងមិនទៅអត់តើមិនគ្រាន់តែឆាតទៅគាត់សួរគាត់បានចេញមកនៅយើងឲ្យបានមើលផងទូរស័ព្ទទុកចោលថាអត់ហ្នឹងតើបងជិះរ៉ាជិះសេអាយ៉ាថ្ងៃទៅវិហារសួរយ៉ាអត់ឃើញបានដឹងចែកទៅទៅថ្ងៃណាថ្ងៃណីយ៉ាវិញថ្ងៃហ៎បងចាបានកដោចែកណាបងរត់ចង់ឃើញបងរត់ឡើងជាមួយគ្នាដល់ឡើងអីគាត់ទៅញ៉ាំកែអ្ហ៎បងប្អូនអូយអីគេមានតបុយផាគេគាត់ទៅមកទៅមែនតែនមែនមែនតែនអត់ទេគាត់ទេចាគាត់ពាក់ដែរអត់ទេគាត់ចឹងហ៎មិនហ្នឹងគេមានពាក់ដែរអត់ទេចឹងមិនមកចឹងមែនដែរម៉ែយើងមែនដូចហ្វីលីពីនអូឆាញ់តោះបងចង់ម៉ែឆ្លងណាចែមិនស្អាតសួរចែមិនស្អាតបងម៉ែស្អាតអរគុណច្រើនបងបងម៉ែស្អាតតែថាចែឯងហ្នឹងតែក្វាយស៊ីងខុសពេលខ្លះវាយវាលោតមកអញ្ចឹងបងចាំបានលេខ្លួនសុតបងបងអីដាក់ឈុតចាំបានលេខ្លួនសុតអូនតអត់យកស្ប៉ាក៏អត់នេះផ្លាច់ហ្នឹងស្ប៉ាល្អណាបងចាប់ស្ដាយក្រោយណាចាពីកំប៉ុងទៅ35ចឹងបាទឥឡូវបើចង់បានលេខ្លួនសុតខ្ញុំឲ្យ3កំប៉ុង35 3កំប៉ុងខមមិនលេខកូន35ការ៉េ9 35ការ៉េ9ខ្ញុំឲ្យលេខ3កំប៉ុង35ញាក់តែទៀតហើយប៉ុន្តែប្រយ័ត្នស្ដាយក្រោយយ៉ាក់ស្ដាយក្រោយស្ប៉ាខ្ញុំគឺលេខ1តោះខ្ញុំបញ្ជាក់នេះបងយកតាលេខយកចោះប៉ុន្តែបើបងអត់យកស្ប៉ាបងនឹងស្ដាយក្រោយអញ្ចឹងសម្រាប់លេខខ្លួនខ្ញុំឲ្យបង3កំប៉ុង35 3កំប៉ុង35ចា3កំប៉ុង35ទិញបានតែពេលឥឡូវទេណាបុតអំទូកឲ្យ1កំប៉ុង35 1កំប៉ុង35ខ្ញុំបញ្ជាក់នៅក្នុងកាឡាយបាទអត់មានទៀតទេអ្នកចង់យកទៅលក់តអីទៅញ៉ាំឲ្យ5ឈុត10ឈុតលុយទៅញ៉ាំឲ្យម្នាក់ឈុតម្នាក់ឈុតទៅទៅលក់និយាយការប៉ុតណាចាបងយក3កំប៉ុង35បងកុំលេខគុត335 335តវឺតវឺតឡើងបងសម្លាញ់335 335កាត់ទីមកងាយទេស្មានណាម្ចាស់បេះដូងមកទេខ្ញុំប្រើលេបងហើយសស្អាតណាស់អរគុណបងម៉ៃមកដល់ខ្មែរទៀតហើយសុំខ្លាចហើយទៅមកទៅមកនិយាយតែម្ចាស់បេះដូងអើយអូនសម្លាញ់ចេះបងមកប្រាប់យ៉ាងថាអត់ទៀងតែបងត្រូវឡើងមកប្រូចបងត្រូវឡើងមកបងប្រូចចេះតើតងតងតងនោះសម្បត្តិចន្ទហោះដូរមកប្រែនចាទីតម៉ានមកដល់ហើយអូនដី40គីឡូហ្នឹងបងប្អូនពីខ្មែរទៅអូស្ត្រាលីបងលេជួបងលេឈុតមុខឈុតប៉ុន្មានមួយឈុតប៉ុន្មានអឺឈុតមុខមានឈុត25ឈុត55មិនចាំបែដងឈុត25បានលេមុខ1សប៊ូ1ទឹកជូតមុខ1សប៊ូកសក់1អញ្ចឹងខមមិនឯកូ25ការ៉េ2តែបើសិនមិនចាំបែដងចង់បានឈុត55ដុល្លារមិនចាំបែដងខមមិនឯកូ55ការ៉េ2 55ការ៉េ2ទទួលបាន9មុខចាទទួលបាន9មុខ55ដុល្លារមានលេយប់មានសប៊ូលាងមុខមានទឹកជូតមុខមានសរ៉ូមេស្វាយតុងសុកជាមមាន CC កាពីកម្ដៅថ្ងៃមានទឹកអនាម័យមានសប៊ូដុសខ្លួនសប៊ូកក់សក់ហើយនឹងមានកែវទឹកមួយទៀតនិយាយរំពីក្បាលដល់ចុងជើង9មុខតម្លៃត្រឹមតែ55ដុល្លារតែប៉ុណ្ណោះតែបើសិនជាមានទឹកអនាម័យគឺសុំថៃសប៊ូលាងមុខជូន2ដុំណាបើជាក់ក្នុងកាឡាហើយចា៎អូនសុំដូរយក
25ចាបងយកអីក៏បានដែរមិនចាំវីដេអូអូនចាបងដូរយកអីដូរទៅណាបងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានអីខមមិនសួរទាំងអស់គ្នាណាចាតិចទៀតខាងប្រុសមកឥឡូវឯងតែញ៉ាំឲ្យបងតាគេមកហ្នឹងស្វីតលេខភ្លេងលក់ដែរហ្នឹងខ្ញុំហ៎ស្វីតពេកលេងលក់ហើយមែនតើកណ្ដឹងថតភ្លេចពាក់លែនភ្នែកហ៎តែអត់ពាក់ទេមិនសូវឈឺបងប្អូនខ្ញុំអត់ពាក់លែនភ្នែកទេណាខ្ញុំភ្លេចពាក់តើអើសាប៊ូកក់សាប់បងសាប៊ូកក់សាប់ 2.25 ថៃសាប៊ូដោះខ្លួនឯងមួយខមមិនលេខកូន25ក្រេ6អូដាក់មកខ្ញុំញ៉ាំអត់ជប់ទេបងប្អូនគឺខ្ញុំទូចទេណាខ្ញុំទូចតែខ្ញុំញ៉ាំហ្នឹងណាខ្ញុំនិយាយមែនគេខននេះគេរៀបចំឲ្យគេថាចាំបុករត់មែនតែអត់ទេអត់ចាំឯងឃ្លានឯងហាវឯងចាគេដាក់ទីមកថែមកអង្គតាមទៅមកអខាងនោះហ៎ប្រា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 ហោវ៉ាអាមកញ៉ាំដែរមើលហាសង្ស័យវាមិនហ៊ានញ៉ាំទេយ៉ាមិនរៀងជូចតយូតាយូ BC បងញ៉ាំចុះខ្ញុំក៏បងត្រូវញ៉ាំដែរខ្ញុំនិយាយមែនណាបើបងអត់អាហារបងកុំញ៉ាំជាមួយខ្ញុំអត់ព្រោះអើចាបងត្រូវតែញ៉ាំហើយចាំញ៉ាំជាមួយឃ្លាមកស្អាតណាស់បងស្អាតណាស់លោកខ្ញុំទៀតអរគុណបងហៅសៀមមីហ្នឹងបងអត់បងអើយមកខ្ញុំមុនហើយជួមទៀតត្រូវអត់បងតារា 100% ធីតាបងតារាជូនភ្នែកអញ្ចឹងហៅស្អាតមែនតាមចាប់បេះដូងអត់បានពាក់លែនផងតិចច្រឡំថាបងសិមឲ្យពាក់លែនឃើញអញ្ចឹងស្អាតជាងប្រតែពណ៌ណាហ្នឹងហើយអាសាមើលហងកឡូបងរត់មកហ៎កឡូហៀមមកចាំអាសាមើលខលអីគាត់ញ៉ាំកាគាត់មកលើហើយកំអកគាត់គាត់ញ៉ាំកាគាត់គ្មានក្តីសុខអូនពួកខ្ញុំអត់ចេះរំខាននេះគេមែនណាបើគាត់ចាប់ថតអីក៏ពួកខ្ញុំអត់រំខានគ្នាដែរតែខ្ញុំរវល់ក៏អត់ឃើញរំខានខ្ញុំដូចគ្នាយើងត្រូវយល់ពីគ្នាអញ្ចឹងណាពេលខ្លះគាត់ថាគាត់ទៅកម្មវិធីយើងខលយើងហៅអត់ឈប់អញ្ចឹងវាមានអីចង់ក្នុងការជុំជុំមិត្តភ័ក្តិយើងកុំទុយចិត្តទៀតពេកចាយើងត្រូវតែតលាយធម្មតាការជុំមិត្តភ័ក្តិក៏ត្រូវការផឹកដែរចង់គាត់ហូបទៅគាត់ញ៉ាំទៅនៅស្រីយើងយើងបាត់សិតពេកក៏បាត់ដែរយើងបាត់ដៃអីមួយថ្ងៃចាយើងស៊ូរស់នៅជាមួយគ្នាកុំឆ្លោះដោយសារគ្រាន់តែការដើរលេងការមិនយល់ពីគ្នាប៉ុណ្ណឹងបើយើងបែកពីគ្នាបែកអស់វាថាអស់ចិត្តរៀងខ្លួនអស់ការស្រឡាញ់រៀងខ្លួនអាហ្នឹងវាផ្សេងណាតែបើគ្រាន់តែថាជាប្រិយប្រពន្ធជាសង្សារជាគូត្រដឹងឬក៏ជាអីមួយគ្រាន់តែបើយើងការរស់នៅជាមួយគ្នាការបិទសិតគ្នាគឺអត់បានទេអ្នកណាក៏ត្រូវការមានសេរីភាពដែរបើយើងបិទពេកមានអ្នកអង្គុយមើលតែមុខយើងគ្រប់ពេលស្លោមកជួងហងឯងក៏ធុញដែរដូរកកោខ្លះទៅបាទតែឯងលោមកជូកដាតរហូតមកជូលរហងនេះហីមកជូលរហងអឺកដាមែនកដាកដាអត់ចា
អរគុណច្រើនអូនអរគុណចេះអរគុណខ្លាំងខ្លាំងតាំងពេកងាយនឹងបាច់មែនតាមបញ្ចាំបៃដងត្រូវងុំអត់តាំងហ្នឹងយើងត្រូវតាំងជឿជាក់លើខ្លួនឯងកាលណាមនុស្សយើងពេលដែលយើងជឿជាក់លើខ្លួនឯងណាយើងអត់សូវឈឺចាប់យកអត់សូវខលទេស្រឡាញ់ខ្លួនឯងឲ្យបានច្រើនចាសុខស្ដីសេតួយអូនវាទៅត្រមែចាំប្រាប់បងប្អូនបងប្អូនប្រាប់បងប្អូនដល់វត្តពហិសួរនឹងនៅណាទេហឹមប្រាប់បងប្អូនថាវត្តពហិសួរនឹងនៅណាណាហោបងប្អូនខ្លះក៏អត់ស្គាល់វត្តពហិសួរនឹងសក្តាទៅអត់ស្អាតណាបងខ្ញុំអរគុណច្រើនអូនសម្លាញ់តើបងជួយឡាជួយសៀងអ្នកមួយតើបងតើបងខ្ញុំប្រពន្ធគេបើចាយកប្តីអត់ទេខ្លាចយកប្រពន្ធតើតើបងជប់យកប្តីតើយកស្រីម្ដងតើបងឆ្នោះអីដែរហាតើបងឆ្នោះអីយកតែលឺស្រីទៀតចាស់និយាយដូចចិត្តចាស់និយាយដូចចិត្តទៀវបងល្អណាស់មិនត្រូវបិទសិតគេទេចាំញុំញុំឲ្យញុំនិយាយប្រាប់ឥឡូវឡាយផ្ទះឡាយផ្ទះសិនបងញុំញុំញ៉ាំសិនបាទតោះបងចាំតិចញុំនិយាយកុំតាន់ចេញពីបញ្យូបងប្អូនយើងស្ដាយក្រោយយើងស្ដាយដៃក្រោយស្រីស្រីតែចេញបាត់រត់មកពុតមកបងនេះខ្ញុំរកហើយអោរកអីរកអលើហ៎រកអលើតាណាអាយដលអរគុណច្រើនបងតោអរគុណបងសំណាងជួយឡាជួយសៀមមួយតើបងតោបាទគេលោយើងជួបគ្នាវត្តវិហារសួរខ្ញុំហើយសម្រាប់ច្រើនមួយណាខ្ញុំថាប្រគូខ្ញុំនៅវិហារសួរទៅដល់មើលមិនឃើញទេបងស្អងហើយចង់បានចហួយបងបងសម្លាញ់ហើយចង់បានចហួយឲ្យបងយកថ្ងៃហ្នឹងប្រម៉ូសិនពិសេសជូនបងបងបាទចហួយ4ប្រអប់បងបានច្បូកកក់សក់បានច្បូកដោះខ្លួនបងសម្លាញ់តបាទលឿនលឿនឡើងបងលឿនលឿនបងបាទបងចង់បានចហួយបងដាក់លេខកូដ30ក្រេ5បងសម្លាញ់តបាទនៅសំដសាយគេបងមើលតានេះសួស្ដីជំរាបអូនអត់ទេក្រុមសំសរសាបងស្រីឡើងចុះស្រុកគេទៅមកស្ងាត់ស្ងៀមមិនផ្អើលនៅប្រលៀនអូយបងឯងគាត់ឡើងទៅដូចហូបបាយហីជារឿងធម្មតារបស់គាត់ឯងបងសម្លាញ់អើយ